បាទសូមគោរពជម្រាបសួរដល់ប្រិយមិត្តជាទីគោរពនិងជាទីរាប់អានស្វាគមន៍លោកអ្នកចំពោះការឆានែល Amazon Topit Pro សូមអនុញ្ញាតគោរពនឹងជម្រាបជូននៅអត្ថបទព័ត៌មានទាក់ទងទៅនឹងនាយតាស៊ីប្រគល់ត្រួតសម្បត្តិសពបែបយ៉ាងឲ្យភារាគឺនាងភីមឲ្យបានជិញទៅរស់នៅជាមួយនឹងនាយក្រូចបាទបន្ទាប់ពីសម្រាប់ចិត្តចូលសាងភ្នូនាយតាស៊ីបានប្រគល់ផ្ទះនិងត្រួតសម្បត្តិទៅឲ្យនាងភីមដែលជាភរជា របស់ខ្លួនគ្មានសល់ក៏ប៉ុន្តែបុស្សមិនបានប៉ុន្មានផងស្រាប់តែលោកមានចង្វើដ៏ធន់ធ្ងើក៏សម្រេចចិត្តសឹកមកវិញដែលត្រូវភារយាបដិសេធមិនយកធ្វើជាប្តីនេះបើលេចឮថាតាក់ស៊ីបានទៅរស់នៅជាមួយនឹងនាយក្រូចទៅវិញចម្ពោះព័ត៌មាននេះលោកតាក់ស៊ីបានប្រាប់ថាចម្ពោះការរស់នៅរបស់ខ្ញុំឥឡូវកំពុងនៅជាមួយនឹងនាយក្រូចគាត់មកយក ជញ្ចំសានស្នាក់នៅជាមួយគាត់ដាសាន់ហើយបន្តមកទៀតខ្ញុំគិតថាយើងរកបានត្រនំនិងមដាយមីងយកទៅចិញ្ចឹមវិញនិងមើលថែជំងឺរបស់គាត់គឺខ្ញុំនៅចិញ្ចឹមមដាយដែលគាត់មានជំងឺផងដែលឡៃចំពោះការចូលប្រឡងសិល្បៈវិញនោះលោកតាវីកទ័រក៏បានទទួលយកនាយតាក់ស៊ីមកលេងក្នុងក្រុងកំ pl ែងស៊ីធីអិនវិញ ដោយត្រូវសំដាយជាមួយនឹងភារកិច្ចដូចដើមនេះតាស៊ីបានរៀបរាប់ថាចំពោះការសំដាយកំ pl ៃនៅពេលខ្ញុំចូល Ctn វិញរឿងនឹងដូចដើមគឺយើងសំដាយជាមួយគ្នាទៅចាប់ដៃគូជាមួយគ្នាហើយយើងរាប់អានទេជាបងប្អូននេះតាស៊ីបានបន្តថាខ្ញុំជូនពរឲ្យ គាត់ចាប់ដៃគ្នាចេះឆ្ល lãi គ្នាថារសារស្គននឹងឆ្ល lãi កូនខ្ញុំដោយកូនរបស់គាត់ឲ្យគាត់ចម្រុងចម្រើនរហូតឆ្ល lãi គ្នាដល់ចាស់ប្រេងចាស់ប្រឹតគឺខ្ញុំជុនពើនឹងផុសចេញពីចិត្តតែម្ដងអត់មានថ្រាំងធ្នាក់ចិត្តទេចំពោះការចង់បានដៃគូថ្មីឬយ៉ាងណាឬនឹងខ្ញុំអត់ទាន់គិតទេព្រោះត្រូវចិញ្ចឹមម្ដាយហើយនឹងមើលគាត់សិនតែប្រិមិត្តជីវតិគោរពនឹងជីវតិរាប់អាននេះគឺជាអត្ថបទព័រមីនដែលតាក់តែងទៅនឹង អ្នកជាស៊ីគឺគាត់បានប្រគល់នៅត្រង់សម្បត្តិទាំងអស់ឲ្យភរិយារបស់គាត់គឺអ្នកនាងភីមហើយថ្មីៗនេះដែរក៏មានការលេចឮថាអ្នកនាងភីមមានប្តីថ្មីទៅហើយបាទហើយជាឬមួយអស្ចារ្យស្ដាយដែរសម្រាប់អ្នកជាស៊ីក៏ប្រហែលថាដឹងបួសមិនទាន់បានប្រមាណក៏សឹកទៅវិញហើយសឹកមកក៏มันបានជុំជុំគ្រួសាររបស់នៅជាមួយគ្នាទេបែជាមានរឿង clearfix ໃຈផ្លូវគ្នាដើរទៅវិញបាទហើយក៏សូមអរគុណដល់នាយក្រូចបាទដែលជាដៃគូកំ pl ែងជាមួយគាត់ហ្នឹងគឺពិតជាមានសម្ដានចិត្តល្អដែលឃើញគ្នាឯងធ្លាក់ទឹកហើយស្រង់មកវិញជួយសង្គ្រោះទាន់ពេលវេលាបាទបាទហើយប្រហែលជាចំពោះអតីតព័ត៌មាននេះសូមបញ្ចប់តែប៉ុនេះហើយសូមបន្តជួបនៅអតីតព័ត៌មានថ្មីៗជាបន្តទៀតដែលเตเตือนតទៅនឹងច្បាស់ការហើយកញ្ញាដូម៉ានិចនិងលោកថៃអតីត ចិត្តបុតបានចេញមុខមកស្រ ாய் អំពីតំណែងអ្នកទាំងពីរកញ្ញាឌូម៉ានិចគឺជាតារាសម្ដាយមួយរូបដែលមានរូបស្រស់ស្អាតនិងមានភាពសិចស៊ីគួរឲ្យចាប់អារម្មណ៍ឲ្យមួយរយៈចុងក្រោយនេះតារាសម្ដាយស្រីរៀងស្រឡូននេះហាក់បីមានភាពលេចធ្លោជាខ្លាំងក្នុងវិស័យខ្សែភាពយន្តនិងដាល់ម៉ូតដែលជាហេតុធ្វើឲ្យរូបនាងមកមានញឹកជាខ្លាំងក្នុងវិស័យសិល្បៈតឡាយការពីមួយរយៈថ្មីថ្មីនេះមជ្ឈដ្ឋានមហាជនជាច្រើន បានមានការងຶងឆ្ងល់ជាខ្លាំងទាក់ទងទៅនឹងតំណែងស្នាការរបស់កញ្ញាដូម៉ានិចជាមួយនឹងលោកថៃអតិជាតបតបានបង្ហាញនៅភៀសផ្អែមល្ហែមខ្លាំងគណៈដែលលោកថៃអតិជាតបតមានអាយុត្រឹមតែ17ឆ្នាំចំណែកកញ្ញាដូម៉ានិចមានអាយុច្រើនដល់ទៅមួយខ្សែឯណោះតំណែងឬរ៉ាវរស្បមួយនេះក comp ត្រឹមវ័យជឿនជាច្រើនបានតាមដាននិងចង់ដឹងពីតំណែងរបស់ពួកគេជាខ្លាំងក៏ប៉ុន្តែយ៉ាងណាមិញ ណាមុនីបន្តិចដូម៉ានិចនិងលោកថៃអតេជិតបតបានធ្វើការឡាយវីដេអូរួមគ្នាដែលបង្ហាញពិភពផ្កាយលំហស្អិតល្មោតតាមដងក្នុងនោះដែរពួកគេក៏បានធ្វើការបញ្ជាក់អំពីសកម្មភាពរបស់ពួកគេកន្លងមក ដែលធ្វើឲ្យបងប្អូនមានការយល់ច្បាស់ពីគូគេមានការឆ្លឡាញ់គ្នានោះគឺជារឿងមិនពិតទេដែលរដ្ឋកម្មវិធីកន្លងមកគឺតម្រូវតាមកម្មវិធីតែប៉ុណ្ណោះបើព្រឹត្តិជាទីគ្រប់និងទីរកានឬនៅក ਾਉ នត្រូវបានសម្ដែងចាប់ហើយដោយតែព្រឹត្តិមួយចំនួនគាត់បានធ្វើការទុះទាញមិនចឹងគាត់ថាទាំងពីរអ្នកនេះគឺជាការសម្ដែងទេព្រោះយើងមើលទៅដូចជាវាមិនស័ក្តិសមណាគឺប្រួលថាកញ្ញាដូម៉ានិចមានអាយុរៀងច្រើនហើយបងអូនបាត់នេះមានអាយុតិច អញ្ចឹងការដែលអ្នកទាំងពីរឆ្លឡាយគ្នាគឺជារឿងមួយចម្លែកក្នុងនោះផងដែរមហាជុនទូតទៅគឺគាត់ឆ្លាតដែរគាត់ថារវាងអ្នកទាំងពីរគឺជារឿងសំដាយ បានឡោមភ្នែកមហាជនហើយអ្នកខ្លះគិតថាធ្វើបែបនេះដើម្បីចង់លើកឲ្យប្អូនបុត្រនឹងមានភាពល្បីល្បាញព្រោះថាដូម៉ានិចគឺមានគេស្គាល់ច្រើនគេទទួលស្គាល់ពីសមត្ថភាពការសម្ដែងប្រកបច្រើនអញ្ចឹងគាត់អាចលើកប្អូនបុត្រនេះឲ្យគេស្គាល់ល្បីទៅតាមនោះដែរហើយមហាជនគឺគាត់មើលឃើញអញ្ចឹងជាលទ្ធផលចេញមកគឺជាការសម្ដែងមែនបាទ ទីការសំដែងហើយអ្នកទាំងពីរនេះគឺធ្វើបានល្អណាស់បានធ្វើបានល្អត្រង់ណេះថាការសំដែងចេញមកគឺម្នាក់ម្នាក់នៅមានភាពស្ពេចស្ពលសំបីតែខ្ញុំផ្ទាល់ក៏នៅចាញ់ល្បិចអ្នកទាំងពីរដែរវាឆ្លាស់ជឿម្ដងមកកាដែរណាមើលទៅដូចថាវាស្ដែងពីការសំដែងនឹងគឺវាចាក់ដោតពេកអញ្ចឹងធ្វើឲ្យម្នាក់ម្នាក់គិតថាជារឿងពិតបានហើយមួយទៀតខ្ញុំជឿថាខ្មែរយើងគឺ ជឿណាស់ទៅលើរឿងប្រេងនិស័យដោយវាខ្លះក៏ថាប្រហែលជានិស័យអ្នកទាំងពីរដែលចាមកពីអតីតជាតិមកត្រូវជួបគ្នាអញ្ចឹងណាហើយក៏ចេះតែថាសង្ស័យក៏ពិតមែនប៉ុន្តែនៅមានអារម្មណ៍មួយទៀតថាតិចមែនទីដឹងបាទតែលទ្ធផលចុងក្រោយដាច់ផ្ងាបាទបានហើយចំពោះរឿងសំដាយនេះក៏មិនដឹងថាតើតម្រូវតាមកម្មវិធីអ្វីដែរ ហើយជានឹងត្រូវមានបបស្រាយនៅពេលក្រោយទៀតបាទថាតើកម្ពុជាអ្វីដែលតម្រូវឲ្យអ្នកទាំងពីរសំដាយបែបនេះបាទហើយបងនឹងចង់ចំពោះអត្តបត្រព័រមិនីនេះខ្ញុំបាទសូមបញ្ជាក់ថាប៉ះនេះឲ្យសូមមើលតទៅជួរនៅអត្តបត្រព័រមិនីថ្មីជាបន្តទៀតដែលនិយាយអំពីផ្ទុសការគាំទ្រ பைcanary កៅចាន់ដាលីនក្នុងកម្មវិធី effector cambodia ក្រោយពីបានបបស្រាយគោកនៅលើបណ្ដាញសង្គម Facebook នៅបទចម្រៀង I love you 3000ដងពិតជាពិរោះខ្លាំងណាស់ព្រិមិតច្បាស់បាននឹងកម្ពុងតាមដាន យ៉ាងជុចចិត្តដុតអារម្មណ៍ជាមួយនឹងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោកគឺ Effecter Cambodia កាលពីរត្រីជុំថ្ងៃទី11ខែសីហាឆ្នាំ2019នេះ Effecter Cambodia បានឈានទៅដល់វគ្គសិលា Challenge ក្នុងនោះដែរគេសង្កេតឃើញថាប៉ៃខនារីជាច្រារដែលស័ក្តិសង្ឃតែជាអ្នកមានសមត្ថភាពបានសាងភាពអស្ចារ្យជាខ្លាំងដែលធ្វើឲ្យគណៈកម្មការទាំង4រូប និងទស្សនកិច្ចជនរອບលៀនអ្នកមានការភ្ញាក់ផ្អើលជាខ្លាំងតាមម្ដងក្រោយពីពួកគីបានធ្វើការស្រែកជ្រៀងយ៉ាងពិរោះនិងមានទំនុកចិត្តបំផុតដែលឯកក្រៃមើលប៉ៃខានរីកៅច័ន្ទដាលីនកាលពីសប្ដាហ៍មុនគឺបានធ្វើឲ្យគណៈកម្មការលោកណូប៉ៃរិតមានការពេញចិត្តជាខ្លាំងពេញតំហឹងពេញបេះដូងតាមម្ដងដោយក្រោយពីប្អូនបានលើកយកប័ណ្ណចម្រៀងមួយប័ណ្ណដែលមានចំណងជើងថា លីសិនដោយមានការជ្រើសរើសយ៉ាងមានទំនុកចិត្តតែម្ដងអ្វីដែលកាន់តែចាប់អារម្មណ៍ទៀតនោះគឺប៉េកខានរីកៅចាន់ណាលីនក៏បានមានការបកស្រាយបទចម្រៀងលើមណ្ដងសង្គម Facebook ដោយលើកយកបទ I Love You 3000ដែលទទួលបានការគាំទ្រពីមហាជនជាច្រើនបាទព្រមមដូចដែលលោកអ្នកបានដឹងហើយប្អូនស្រីកៅចាន់ណាលីនដែលជាប៉េកខានរី X Factor Cambodia កាលពីវគ្គ The Six Challenge ប្អូនបានលើកយកបទចម្រៀង របស់អ្នកចម្រៀងដែលល្បីឈ្មោះមួយរូបគឺអ្នកនាង Bijanse គឺបាត់ Listen ហើយបាត់នេះផងដែរគឺជាបាត់ដែលមានការស្រែកនៅ Note ខ្ពស់ខ្ពស់ស្ងថាធ្វើឲ្យមានការភ្យ៉ាអើលនិងកក្រើកពេញឆាក X Vector Cambodia តែម្ដងតែប្រុសថាបាត់នេះគឺជាបាត់ដែលពិបាកស្រែកច្រៀងណាតែចំពោះចន្ទលីវិញគឺបកស្រ័យបាត់នេះ ធ្វើបានយ៉ាងរលូនអត់មានបញ្ហាអ្វីបន្តិចសោះដែលធ្វើឲ្យគណៈកម្មការទាំង4មានកញ្ញាសុកសេរីលីនលោកខមរៈសារិមុនអ្នកនាងអូស្ទគុណកញ្ញាហើយជាពិសេសគឺលោកណបៃរិទ្ធតែម្ដងដែលលោកបានពេញចិត្តទៅនឹងសម្លេងរបស់ដាលីនយ៉ាងខ្លាំងហើយប្រកាសិទ្ធឲ្យដាលីនអង្គុយលើកៅអីទាំង6នោះផងដែរបាទ បានហើយខ្ញុំនឹងចេះចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមនេះហើយសូមអរគុណដល់លោកអ្នកដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់សូមកុំភ្លេចចុច Subscribe និង Share ដើម្បីទទួលបាននៅអត្ថបទព័ត៌មានថ្មីៗបន្ថែមខ្ញុំបាទសូមអរគុណសូមជម្រាបលា